បាទសូមជម្រាបសួរពុកម៉ែបងប្អូនខ្ញុំបាទឈ្មោះស៊ុនមន្ទឿនថ្ងៃនេះដែរខ្ញុំចេញវីដេអូឃ្លីបជាលើកដំបូងដែលខ្ញុំបានធ្វើ YouTube ដែលខ្ញុំមិនដែលចេញវីដេអូឃ្លីបទេព្រោះអីខ្ញុំរៀងអៀនបន្តិចក៏ដែរធ្វើអញ្ចឹងថ្ងៃនេះខ្ញុំតាំងចិត្តថាធ្វើហើយខ្ញុំនឹងលើកយក cocktail មួយប្រភេទដែលជាភាសាខ្មែរថាស្រាក្រឡុកខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូននៅ cocktail មួយឈ្មោះថា Blue Margarita អញ្ចឹងកុំឲ្យខាត់ពេលយូរឥឡូវតោះយើងទាំងអស់គ្នាទៅការក្រឡុកទាំងអស់គ្នាអញ្ចឹងអូខេមកវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនមិនសិនជាការថតឬការរៀបចំពាក្យសម្ដីមិនបានល្អមិនបានក្បោះក្បាយឬក៏មានការខុសឆ្គងសំដងត្រង់ចំណុចណាមួយសូមអធិស្ឋានផងបាទពីដើម្បីទទួលបានវីដេអូថ្មីពុកម៉ែបងប្អូនកុំភ្លេចជួយ Subscribe ហើយចុចសញ្ញាកណ្ដឹងផងនៅពេលដែលខ្ញុំធ្វើវីដេអូ clip ចេញបន្តទៀតតាក់ទងនឹងស្រាក្រឡុកពុកម៉ែបងប្អូននឹងបានទទួលមុនគេអូខេសូមអរគុណសូមជម្រាបលា